នេះជាវីដេអូណែនាំពីម៉ាស៊ីនសំលៀងផ្លែ Saw Blade Grinding Machine ដែលប្រើសម្រាប់សំលៀងនិងស្ដារភាពមុតរបស់ផ្លែរណាររង្វង់ Circular Saw Blade ឲ្យអាចកាត់បានល្អដូចថ្មីវាត្រូវបានប្រើយ៉ាងទូលំទូលាយនៅក្នុងរោងចក្រផលិតគ្រឿងសង្ហារឹមនិងរោងចក្រកែច្នៃឈើម៉ាស៊ីននេះបំពាក់ដោយអេក្រង់ Touch Screen ដែលអាចកំណត់ចំនួនធ្មេញរបស់ផ្លែមុំសំលៀងនិងល្បឿនដំណើរការបានយ៉ាងងាយស្រួលនិងមានភាពត្រឹមត្រូវខ្ពស់ថ្មសំលៀងមានតួនាទីយ៉ាងសំខាន់ក្នុងការសំលៀងធ្មេញរបស់ផ្លែឲ្យមុតនិងរក្សាបាននូវគុណភាពកាត់ល្អដូចដើមប្រព័ន្ធចាប់ផ្លែត្រូវបានរចនាឡើងឲ្យមានភាពរឹងមាំអាចលៃតម្រូវបានតាមទំហំផ្លែផ្សេងៗដើម្បីធានាបាននូវភាពស្ថិរភាពក្នុងពេលសំលៀងប្រព័ន្ធបង្វិលធ្មេញស្វ័យប្រវត្តិអាចរំកិលធ្មេញមួយទៅមួយបានយ៉ាងត្រឹមត្រូវធ្វើឲ្យការសំលៀងមានភាពស្មើគ្នាគ្រប់ធ្មេញឥឡូវនេះយើងមកស្គាល់មុខងារសំខាន់ៗនៅលើអេក្រង់បញ្ជារបស់ម៉ាស៊ីន Automatic Mode ម៉ាស៊ីនដំណើរការដោយស្វ័យប្រវត្តិតាម parameter ដែលបានកំណត់ Manual Mode ប្រើសម្រាប់លៃតម្រូវនិងសាកល្បងមុខងារនីមួយៗដោយដៃនៅលើអេក្រង់បញ្ជាអ្នកប្រើប្រាស់អាចគ្រប់គ្រងចលនារបស់ app ផ្សេងៗដូចជា X Arrow សម្រាប់បញ្ជារចលនាទៅមុខនិងថយក្រោយ Y សម្រាប់បញ្ជារចលនាឆ្វេងនិងស្ដាំ Z សម្រាប់កំណត់ជម្រៅសំលៀង A សម្រាប់កំណត់មុំរបស់ផ្លែ Current Times គឺជាចំនួនជុំដែលម៉ាស៊ីនបានសំលៀងរួច Current Heat Number គឺជាលេខធ្មេញដែលម៉ាស៊ីនកំពុងសំលៀង Grinding Speed គឺជាការកំណត់ល្បឿនដំណើរការរបស់ការសំលៀង Grinding Times គឺជាចំនួនដងដែលថ្មសំលៀងប៉ះធ្មេញនីមួយៗ Sort Heat Number គឺសម្រាប់កំណត់ចំនួនធ្មេញសរុបរបស់ផ្លែរណាពិតប្រាកដ Backward Speed គឺសម្រាប់កំណត់ល្បឿនថយក្រោយរបស់អាសំលៀងហើយការកំណត់លេខកាន់តែខ្ពស់ថយកាន់តែលឿននិងការកំណត់លេខកាន់តែទាបថយកាន់តែយឺតប៊ូតុង Inner Teeth គឺប្រើសម្រាប់សំលៀងផ្នែកខាងក្នុងនៃធ្មេញដែលសមស្របសម្រាប់ផ្លែកាត់ ATB ឬ TCG ធ្វើឲ្យមុំធ្មេញត្រឹមត្រូវប៊ូតុង Outer Teeth គឺប្រើសម្រាប់សំលៀងផ្នែកខាងក្រៅនៃធ្មេញដែលជួយរក្សាទំហំនិងមុំធ្មេញឲ្យត្រឹមត្រូវធ្វើឲ្យធ្មេញស្មើគ្នាទាំងអស់ Saw Teeth Heart គឺសម្រាប់ជ្រើសរើសប្រភេទធ្មេញរបស់ផ្លែរណាផ្លែរណាមានប្រភេទផ្សេងគ្នាដែលមានមុំនិងរូបរាងធ្មេញខុសគ្នាដូចជាផ្លែប្រភេទ ATB Alternate Top Bevel ផ្លែប្រភេទ TCG Triple Chip Grind ផ្លែប្រភេទ FT Flat Top ផ្លែប្រភេទ Combination Teeth មុខងារនេះអនុញ្ញាតឲ្យម៉ាស៊ីនដឹងថាត្រូវសំលៀងធ្មេញតាមលំដាប់និងមុំបែបណា Overall Shift គឺប្រើសម្រាប់ការផ្លាស់ទីតាំងសំលៀងទាំងមូលវាប្រើនៅពេលបដូរផ្លែទំហំខុសគ្នាកែទីតាំងសំលៀងទាំងអស់សំណងការពាក់របស់កង់សំលៀងបើកែ Overall Shift មក 0.1 លីនោះទីតាំងសំលៀងទាំងអស់នឹងផ្លាស់ទីជាមួយគ្នា T-base គឺជាទីតាំងមូលដ្ឋានរបស់ធ្មេញវាជាចំណុច reference ដែលម៉ាស៊ីនប្រើសម្រាប់គណនាចលនាទាំងអស់មុខងារនេះប្រើសម្រាប់កំណត់ zero position កែតម្រូវពេលបដូរផ្លែ calibrate machine feed forward មានន័យថាផ្លែសំលៀងផ្លាស់ទីចូលទៅរកធ្មេញប្រើសម្រាប់បង្កើនជម្រៅសំលៀងយកសាច់ខាបាយច្រើនជាងមុននិងកែធ្មេញសឹកខ្លាំងបើ forward ច្រើនពេកអាចធ្វើឲ្យធ្មេញខូច feed backward គឺប្រើសម្រាប់ថយផ្លែសំលៀងចេញពីធ្មេញវាមានតួនាទីបន្ថយជម្រៅសំលៀងកែទីតាំងនិងជៀសវាងសំលៀងជ្រៅពេក feed forward និង feed backward ជាមុខងារដែលប្រើជាគូ pause គឺជាការផ្អាកម៉ាស៊ីនបណ្ដោះអាសន្នពេលចុចម៉ាស៊ីនឈប់នៅទីតាំងបច្ចុប្បន្ន parameter ទាំងអស់នៅដដែលអាចចុច start បន្តបានប្រើនៅពេលពិនិត្យធ្មេញបន្ថែមទឹកត្រជាក់ពិនិត្យថ្មសំលៀង Screen Lock គឺការចាក់សោអេក្រង់អត្ថប្រយោជន៍ការពារការចុចខុសការពារការកែ parameter ការពារកម្មករប៉ះអេក្រង់ដោយចៃដន្យជាទូទៅត្រូវ unlock មុនកែ setting Start គឺជាប៊ូតុងចាប់ផ្ដើមដំណើរការនៅពេលចុច Servo ចាប់ផ្ដើមដំណើរការផ្លែសំលៀងចាប់ផ្ដើមវិលផ្លែរណាចាប់ផ្ដើមបង្វិលហើយដំណើរការនៃការសំលៀងក៏ចាប់ផ្ដើមម៉ាស៊ីននឹងដំណើរការតាម parameter ដែលបានកំណត់ប្រព័ន្ធ touch screen នេះអនុញ្ញាតឲ្យប្រតិបត្តិការកំណត់ប្រភេទធ្មេញកែទីតាំងសំលៀងនិងគ្រប់គ្រងដំណើរការទាំងមូលបានយ៉ាងងាយស្រួលមុខងារ feed forward និង feed backward ជួយកែជម្រៅសំលៀងខណៈ pause និង screen lock បង្កើនសុវត្ថិភាពនិងភាពងាយស្រួលក្នុងការប្រើប្រាស់ Emergency Stop ឬប៊ូតុងបញ្ឈប់បន្ទាន់ជាប៊ូតុងពណ៌ក្រហមធំខាងស្ដាំប្រើសម្រាប់បញ្ឈប់ម៉ាស៊ីនភ្លាមៗនៅពេលមានអាសន្ននៅពេលចុចបណ្ដាប្រព័ន្ធចលនា motor servo និង motor សំលៀងនឹងឈប់ភ្លាមប្រើនៅពេលផ្លែរណាខូចឬបែកកង់សំលៀងប៉ះខ្លាំងមានសំឡេងចម្លែកប្រព័ន្ធចលនាខុសទីតាំងអ្នកប្រតិបត្តិជួបស្ថានភាពគ្រោះថ្នាក់វិធី reset បង្វិលប៊ូតុងតាមទិសព្រួញប៊ូតុងនឹងលោតឡើងវិញ
បន្ទាប់មក reset នៅលើ touch screen មុនចាប់ផ្ដើមការងារឡើងវិញ PMP switch ឬប៊ូតុង switch បូមទឹកត្រជាក់ប៊ូតុងនៅកណ្ដាល POP switch ប្រើសម្រាប់បើកនិងបិទបូមទឹកត្រជាក់ coolant pump មុខងារបាញ់ទឹកត្រជាក់ទៅកាន់កង់សម្លៀងកាត់បន្ថយកម្ដៅនៅលើធ្មេញរណាការពារធ្មេញមិនឲ្យឆេះបង្កើនអាយុកាលថ្មសម្លៀងធ្វើឲ្យផ្ទៃសម្លៀងរលោងស្អាតបើមិនបើកផាំធ្មេញរណាអាចឡើងកម្ដៅខ្លាំងខាបែកអាចប្រេះឬខូចថ្មសម្លៀងសឹកលឿនគុណភាពសម្លៀងធ្លាក់ចុះដូច្នេះមុនចាប់ផ្ដើមសម្លៀងត្រូវបើក POMP switch ជាមុនសិន One click start ឬប៊ូតុងចាប់ផ្ដើមដំណើរការប៊ូតុងពណ៌បៃតងខាងឆ្វេងប៊ូតុងនេះប្រើសម្រាប់ចាប់ផ្ដើមវត្តសម្លៀងដោយស្វ័យប្រវត្តិនៅពេលចុចម៉ាស៊ីនពិនិត្យ parameter ដែលបានកំណត់ servo axis ចាប់ផ្ដើមផ្លាស់ទីកង់សម្លៀងចាប់ផ្ដើមដំណើរការប្រព័ន្ធបញ្ចូលធ្មេញដំណើរការម៉ាស៊ីនសម្លៀងធ្មេញម្ដងមួយរហូតដល់ចប់លក្ខខណ្ឌមុនចុច start កំណត់ sort teeth number ត្រឹមត្រូវជ្រើស inner teeth ឬ outer teeth កំណត់ grinding times បើក pump switch ដោះ emergency stop ដាក់ផ្លែរណាបានត្រឹមត្រូវផ្នែកខាងក្រោមនៃផ្ទាំងបញ្ជាមានប៊ូតុងសំខាន់3គឺ emergency stop សម្រាប់បញ្ឈប់បន្ទាន់ pump switch សម្រាប់បើកប្រព័ន្ធទឹកត្រជាក់និង one click start សម្រាប់ចាប់ផ្ដើមការសម្លៀងដោយស្វ័យប្រវត្តិមុនចុច start ត្រូវប្រាកដថាបានកំណត់ parameter ទាំងអស់ឲ្យបានត្រឹមត្រូវជាមុនសិន